អន់ចិត្តអន់ចិត្តមែនតើនិយាយលេងអីអន់ចិត្តមែនតើសម្រាប់យើងជាម្ចាស់ដើមម្ចាស់ពិតប្រកបយើងខំនិយាយទៅម្ចាស់ page ពិតប្រកបយើងខំបង្កើតវីដេអូនិយាយទៅវីដេអូស៊ីនវីដេអូដែលអាចនិយាយបានថាវីដេអូយើងធ្វើដោយខ្លួនឯងមិនយកពីអ្នកដទៃមិនកាត់ពីអ្នកដទៃមកជាវីដេអូដែលយើងធ្វើខ្លួនឯងអញ្ចឹងហើយយើងខំធ្វើវីដេអូឡើងផ្ទុះអាចនឹងថាផ្ទុះពាន់ផ្ទុះ K ផ្ទុះ M ដែរក៏ប៉ុន្តែបែរជាខាងក្រុមហ៊ុនគេអត់ stand up ឲ្យយើងរលុយសោះតែសម្រាប់បងប្អូនដែលគាត់យកវីដេអូយើងទៅកាត់បែរជាកាត់បានលុយល្ងាយអញ្ចឹងអាចនិយាយបានថាយើងខំដាំតែអត់បានស៊ីបែរជាអ្នកផ្សេងគេបានស៊ីវិញចង់និយាយថាខ្ញុំជាម្ចាស់ page ម៉ាក់ណាត់ salon ឬក៏ MN salon តែខ្ញុំមកតបានទទួលលុយពី page ដែលយើងខំធ្វើវីដេអូស៊ីនស៊ីនទេវីដេអូកាត់តិចក្រាញ់អញ្ចឹងណាតែបងប្អូនមួយចំនួនគាត់យកវីដេអូយើងទៅកាត់ទទួលបានលុយចាយយ៉ាងស្រួលគាត់ទៅកាត់វីដេអូយើងសោះហ្នឹងតែអាហ្នឹងវាជាចំណេញរបស់គាត់ដឹងធ្វើម៉េចពេលខ្លះអស់កម្លាំងចិត្តពេលខ្លះគិតថាចង់បញ្ឈប់ចង់ឈប់តែគាត់តែចិត្តមួយថាស៊ូទៀតតែថ្ងៃណាមួយក្រុមហ៊ុនគេនឹងមើលឃើញទៅតម្លាក់ stand up ឲ្យយើងអញ្ចឹងណាតែដូចជាមិនងាយព្រោះមើលទៅដូច